មិនសសារមិនបានថ្ងៃនេះបងអូនស្រីមេញយកលុយទៅជូនបងប្រុសសវណ្ណចំនួន300ដុល្លារប៉ុន្តែគាត់មិនទទួលថែមទាំងប្រាប់មកវិញបែបនេះនៅលើបណ្ដាញសង្គម Facebook កំពុងផ្ទុះការចោទប្រកាន់ជាខ្លាំងទៅលើបងរស់មេញខោมันខោអាវមិនអើនឹងបណ្ដាពនេចោគ្រប់ទីកន្លែងគ្មានទីពឹងគ្មានបីហូបនិងគ្មានកន្លែងគេងត្រឹមត្រូវប៉ុន្តែពេលបានស្ដាប់ការនិយាយស្ដីរបស់គាត់មួយម៉ាត់មួយម៉ាត់ពិតជាជាចាក់ដោតខ្លាំងណាស់ មានបេខ្លះបងប្អូនជាច្រើនកំពុងកថាគាត់គឺជាបរិសុទ្ធម្នាក់ដែលមានសមត្ថភាពចំណេះដឹងខ្ពស់តាមទីផងព្រោះថារាល់ពាក្យសម្ដីដែលបរិសុទ្ធនេះបាននិយាយគ្រប់ម៉ាត់គ្រប់ពាក្យពិតជាត្រឹមត្រូវបានដល់ណាស់ចេះស្ដាយនៅថ្ងៃនេះមកចាស់កណែក្នុង Facebook មួយដែលមានឈ្មោះថាវ៉ាន់តុងហៃបាននាំយកថវិកាចំនួន300ដុល្លារទៅជួយបងប្រុសសវណ្ណដែលថវិកានេះគឺជាទឹកចិត្តសប្បុរសជនចង់ជួយដល់បងប្រុសដើម្បីទុកជាដំតុន ឬក៏ຕົកទិញម្ហូបអាហារជាដើមក្នុងនោះបន្ទាប់ពីម្ចាស់គណនី Facebook បានទៅជួបគាត់ហ្នឹងស្រាប់តែបងប្រុសសវណ្ណបានប្រាប់ទៅម្ចាស់គណនី Facebook វិញថាលុយទាំងនេះគាត់មិនយកទេសុំបងយកទៅជួយក្មេងកំព្រាវិញចុះពាក្យសម្ដីនេះពិតជាធ្វើឲ្យបងប្អូនជាច្រើនប្រកបជាបានជ្រាបថាគាត់គឺជាមនុស្សល្អមានទឹកចិត្តម្ចាស់គណនី Facebook ខាងលើនេះបានទទួលថាថ្ងៃនេះនាំយកថវិកា300ដុល្លារដែលបងប្អូនជើងបរិច្ចាគ ជួនបងប្រុសសវណ្ណតែគាត់មិនបានទទួលយឹកទេថែមទាំងប្រាប់ថាយកលុយនឹងទៅជួនដល់ក្មេងកំប្រែបិជ្ចោះនេះទឹកចិត្តគាត់ប្របីណាស់អញ្ចឹងមិនថាកុំមើលមនុស្សតែសម្បកក្រៅជាមួយគ្នានោះផងដែរក៏មានបងប្អូនសូមសរសើរពីទឹកចិត្តរបស់បងប្រុសសវណ្ណយ៉ាងខ្លាំងហើយក៏មានបងប្អូនខ្លះក៏បានខមិនថាគាត់ជាមនុស្សអកលេះគាត់បានដើរដល់ផ្លូវស្ងប់ស្ងាត់ឡောណាយើងមិនអាចធ្វើបានដូចគាត់ទេ សេចក្តីសុខពិត្តប្រកាសមិនមែនធត់នៅលើលុយទេគាត់ជាមនុស្សម្នាក់ដែលម្លប់លុនចောင်းបានត្រឹមតែមួយរស់នឹងនៅមានពីកខមិនជាច្រើនទៀតបានលើកសរសើរទៅដល់បោរោះសុវណ្នីចា៎នេះគឺជាអតបតតាកតងទៅនឹងមានស្រ្តីម្នាក់ដ៏ស្អាតគាត់បានយកលុយចំនួន300ដុល្លារទៅជួនបងប្រុសកែសុវណ្ណប៉ុន្តែគាត់មិនទទួលហើយបានប្រាប់ទៅនារីរូបស្អាតនៅវិញថាយកលុយនេះទៅជួយ ដល់ខ្មែងៗកំព្រៀវបិចោះចាតេតឹងទៅនឹងអ ઠવા តនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុនេះហើយសូមបន្តជូននៅអ ઠવા តថ្មីជាបន្តទៀតតេតឹងទៅនឹងនៅទីបំផុតលោកស្រីត្រីដាណាបានប្រគល់ម៉ូតូមួយគ្រឿងទៅដល់ប្អូនស្រីកំសត់ដេដាបេត្រកូននោះហើយ នៅពេលថ្មីៗនេះលោកស្រីត្រីដាណានិងស្វាមីបានជួបជាមួយនឹងបងប្អូនស្រីមេញ៉ាដែលមានជីវិតតស៊ូលំបាកມັນខ្លាចហត់នឿយស៊ូទ្រាំដាក់បែបបន្លែដ៏ប្រលិតបេះត្រកួនដើម្បីជីវិតហើយជីវិតមួយនេះត្រូវបានលោកស្រីត្រីដាណាមកឃើញហើយក៏មានបំណងចង់ជួយដល់បងប្អូនទាំងបីអ្នកនោះតាមទៀតហើយយ៉ាងណាមិញនៅមុខនេះបន្តិចលោកស្រីត្រីដាដាណាបានបង្ខោះបែបនេះថាបានប្រគល់ម៉ូតូជូនការកិតហើយតស៊ូឡើងណាបងប្អូន ស្នានណាត់ណាស់សុំកងមួយក្រនដឹកបានលក់ឥឡូវជួលម៉ូតូមួយគ្រឿងនិងទូរស័ព្ទមួយគ្រឿងដើមទុនមុខរបស់ស្រាប់សង្ឃឹមថាបងប្អូនជោគជ័យព្រោះជាចំណងចំណោះជាស្រាប់រីឯបងប្អូនពីអ្នកទៀតជួលទ្រព្យសម្បត្តិម្នាក់មួយគ្រឿងនិងដើមទុនអាជីវកម្មដូចគ្នាព្រោះសត្វតែជាអ្នកតស៊ូស្មោះត្រង់ចា៎នេះគឺជាការលើកឡើងរបស់លោកស្រីត្រីទនាក្នុងនេះផងដែរលោកស្រីបានប្រគល់ម៉ូតូមួយគ្រឿងទៅដល់បងស្រីកតាកេត ហើយចំណែកឯបងប្អូនពីអ្នកទៀតលោកស្រីប៊ុនជួនទរស័ព្ទមីក្រុងនិងដើមត្នោនអាជីវកម្មដូចនេះហើយបន្តពីបានឃើញបែបនេះមានអ្នកគាំទ្រជាច្រើនបានចូលទៅខមមិនថាបងស្រីការកេតនេះពិតជាសំនៀងខ្លាំងណាស់ដែលបានមកជួបលោកស្រីត្រីតាណាចាំតែតឹងតឹងនៅអ ઠવા នេះខ្ញុំក៏សូមបញ្ចប់ត្រង់តែប៉ុនេះសូមអរគុណសូមគោរពលា